5 ចំណុចដែលយើងគួរបង្កើត vlog ផ្ទាល់ខ្លួន 1 សួស្តីមកទាំងអស់គ្នា ខ្ញុំមិនមែនជាអ្នកជំនាញខាងផ្នែក vlogger អីប៉ុន្មានទេ ខ្ញុំគ្រាន់តែបកស្រាយតាម vlog បរទេសនិងបន្ថែមគណិតខ្លួនឯងខ្លះព្រោះខ្ញុំក៏មិនសូវជាភាសាអង់គ្លេសដែរពេលនេះខ្ញុំសូមបង្ហាញពីហេតុផលនៅក្នុងការដែលអ្នកផលោកជាមួយនឹងបច្ចេកវិទ្យានេះក៏ជាកំណត់ហេតុមួយផងដែរប្រសិនបើអ្នកមិនចង់ចាំឱកាសណាមួយនោះអ្នកនឹងរំលឹកអនុស្សាវរីយ៍របស់អ្នកពីធ្វើឲ្យអ្នកមានការគិតពិចារណាបានវែងឆ្ងាយនេះក៏ជាចំណុចមួយដ៏សំខាន់ផងដែរប្រសិនបើអ្នកសរសេរអត្ថបទណាមួយអ្នកនឹងអាចយល់អំពីអត្ថន័យនៃអត្ថបទនោះកាន់តែច្បាស់លាស់ហើយស៊ីជម្រៅផងដែរឧទាហរណ៍អ្នកសរសេរអត្ថបទទាក់ទងជាមួយនឹងស្នេហានោះអ្នកនឹង
ហើយការប្រកាសការផូសក៏កាន់តែច្រើនឡើងដែរនោះវាពិតជាអាចធ្វើឲ្យអ្នករីករាយពីក្រៃជាពិសេសនៅពេលដែលម្ចាស់ប្លុកដទៃឬអ្នកដែលនៅជុំវិញខ្លួនយើងមិនចេញមតិយោបល់ឬចងប់ផ្សេងៗឲ្យយើងជួយដោះស្រាយសំខាន់សម្រាប់សុខភាពរបស់យើងដែរនោះគឺជាទម្លាប់ដដែលៗរបស់យើងឧទាហរណ៍ខ្ញុំក្រោកនៅម៉ោង 4អ្នកនឹងជួបមនុស្សថ្មីៗជាមួយនឹងចំណេះដឹងថ្មីៗផងដែរខ្ញុំជឿជាក់យ៉ាងប្រកបនឹងច្បាស់ថានៅពេលដែលប្លុករបស់អ្នកអ្នកនៅតែបត់ផ្លែផ្លែជាច្រើនជាមួយនឹងអ្នកទស្សនាកាន់តែច្រើនឡើងដែរអ្នកដទៃនឹងខមមិនមកយើងនៅចម្ងល់របស់ពួកគេជាពិសេសអ្នកអាយធីទាំងឡាយមិនមែនអ្នកឆុងតែទឹកកកនោះទេនោះយើងនឹងមានទំនាក់ទំនងជិតស្និទ្ធថែមទៀតមួយវិញទៀតយើងក៏បានស្គាល់នៅប្លុកទាំងឡាយដែលមានសភាពភាសាជាងយើងហើយអ
ីបង្កើត blog ឲ្យបានច្រើននិងមានអត្ថប្រយោជន៍ចំពោះជនជាតិយើងផងដែរអត្ថបទនេះដកស្រង់ចេញអំពី website blog អាសាចំណែកគេអរគុណអរហើយទៅតងជាមួយនឹងអត្ថប្រយោជន៍5យ៉ាងដែលយើងគួរបង្កើត blog នៅខ្លួនឯងឬក៏ខ្លាយខ្លួនទៅជា blogger សូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីទាក់ទងជាមួយនឹងសុខភាពសម្រស់និងចំណេះដឹងទូទៅផ្សេងៗទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់